បាទជំរាបសួរបាទថ្ងៃនេះយើងនឹងមកធ្វើការសិក្សាស្វែងយល់បន្តទៅទៀតបាទតាក់ទងជាមួយនឹងសិលវិធីសិស្សសេះអត្តប័ត្រប្រឡងលោកបាទការពិភាក្សាទី2លោកគ្រូបានលើកឡើងខ្លះៗរួចបង្ហាញអំពីធាតសំខាន់ៗមួយចំនួនបាទនៅក្នុងអត្តប័ត្រអសិលផ្នែកអន្តររូបបាទដែលជាធាតដ៏សំខាន់បំផុតបាទនៅក្នុងការជួយប្អូនប្អូនឲ្យទទួលបាននៅចំណេះដឹងផ្ិតប្រកាសនៅក្នុងការសិស្សរឿង ដ <laughs> ែលប្រកបទៅដោយសិលវិធីអាចទាក់ទាញអារម្មណ៍បាទអ្នកអានបាទឲ្យចង់តាមដានស្នាដៃរបស់បងប្អូនបានបាទឥឡូវនេះដើម្បីកុំឲ្យខាតពេលយើងធ្វើការសិក្សាជាបន្តទៅទៀតបាទការពិភាក្សាទី2លោកគ្រូបានលើកឡើងនៅចំណុចមួយចំនួនបាទដូចជាបាទអឺវចនະវិធីបាទរចនាវិធីអឧបកថាវិធីនិងវិធីបដសម្រៀងបាទឥឡូវនេះកុំឲ្យខាតពេលយើងចូលទៅដល់វិធីបន្តទៅទៀតបាទគេហៅថា ជាសង្កវ័តវិធីឬក៏និយាយដោយភាសាធម្មតាហៅថាសន្តានីយវិធីបាទគឺជាវិធីដែលអ្នកនិពន្ធបានបង្កើតឡើងដោយឲ្យຕົວអង្គបាននិយាយឆ្លើយឆ្លងគ្នាបាទធ្វើឲ្យសាច់រឿងមានភាពរស់រវើកបាទប្រទាក់គ្នាពីຕົວអង្គមួយទៅຕົວអង្គមួយធ្វើឲ្យអ្នកអានមានការជក់ចិត្តអត្តអារម្មណ៍មិនធុញទ្រាន់ដោយការដែលអ្នកនិពន្ធរៀបរាប់សិតសានឧឡាយបាទ អញ្ចឹងសន្តានាវិធិឬក៏សង្កបាតវិធិនេះគឺជាបាវិធីមួយដ៏ចំបាច់បំផុតនៅក្នុងការដោះស្រាយអត្តប័ណ្ណប្រឡោមលោកបាទពីព្រោះការដែលយើងសិសេះអត្តប័ណ្ណប្រឡោមលោកប្រសិនបើមានតែការរៀបរាប់របស់អ្នកនិពន្ធដោយពុំបានបញ្ចូលនៅឃ្លាសន្តានារបស់តួអង្គទីគឺរឿងរបស់យើងពុំសូវមានភាពតាក់ទាញឡើយបាទហើយមួយវិញទៀតការបញ្ចូលនៅឃ្លាសន្តានាគឺត្រូវតែមិនវែងពេកហើយក៏មិនខ្លីពេកគឺសមល្មមទៅតាម ស្ថានភាពឬបរិយាកាសរបស់រឿងដែរហើយពាក្យពេចគឺត្រូវមានភាពរំដំណែននងប្រទាក់កលាគ្នាបាទគឺជាធ្លុងមួយមិនអាចតួមួយនិយាយផ្សេងតួមួយទៀតនិយាយផ្សេងគឺมันស៊ីសាច់រឿងជាមួយគ្នានោះទេហើយក៏ជាការសន្ទនាដែរវល់ជុំវិញបញ្ហារឿងដែរជឿវិញការសន្ទនាដែរនិយាយទៅរឿងរ៉ាវផ្សេងដែរពំមានពាក់ព័ន្ធជាមួយនឹងបញ្ហារឿងឬក៏ប្រធានរឿងទាំងមូលបាន បានបន្តទៅទៀតនេះបានលោកគ្រូនឹងលើកយកឧទាហរណ៍មួយដែលលោកគ្រូបានដកស្រង់ចេញពីរឿងរាជនីភូមិមកគ្រឹះបាទជាអត្តបដ្ឋភិយនទេបាទក៏ប៉ុន្តែលោកគ្រូកែប្រែវាមកទៅជាប្រឡោមលោកបានលោកចវាយស្រុកខេមរាចលខ្សែភ្នែកសម្លឹងមើលទៅច័ន្ទថ្លាព្រមដោយស្នាមញញឹមយ៉ាងស្រទុនផ្ទឹមនឹងវាចាខ្ញុំពិតជាអរគុណអ្នកនាងខ្លាំងណាស់ដែលមានសុភ័ក្រវិនិច្ឆ័យចំពោះខ្ញុំបាទសម្ប័យតែអ្នកនាងក៏មានចិត្តចោតប្រកាន់ខ្ញុំដែរនោះ ខ <cin> <and true> ្ញុំពំដឹងថាតើខ្ញុំត្រូវងើបមុខសម្លឹងមើលមនុស្សនៅជុំវិញខ្លួនជាពិសេសជាមួយអ្នកនាងបានយ៉ាងម៉េចនោះទេច័ន្ទថ្លាញញឹមស្ងួតបន្តិចទើបតបទៅកាមេរ៉ាដោយភាសាលើកទឹកចិត្តខ្ញុំជឿជាក់នៅលើភាពស្អាតស្អំរបស់លោកចវាយស្រុកថាលោកពំបានធ្វើរឿងប្តេះប្តាជាមួយរដ្ឋមនីនោះទេបើពិភពលោកនេះពុំមែនជាពិភពរបស់អង្គเภอអយុធធាទេនោះភាពស្អាតស្អំរបស់លោកចវាយស្រុកនឹងត្រូវបានឆ្លោះបញ្ចាំងនៅក្នុងថ្ងៃណាមួយច្បាស់ជាមិនខាន លោកចវាយស្រុកញញឹមស្រឹតតុនស្រាវាយចាប់ដៃច័ន្ទថ្លាមកកាន់រួមជាមួយពំនលបញ្ចាក់ពីក្តីរំភើបហោចាក់ចេញពីបេះដងកំឡោះអរគុណអ្នកនាងអរគុណចំពោះជំនឿចិត្តរបស់អ្នកនាងដែលមានចំពោះខ្ញុំក្នុងរឿងនេះខ្ញុំពិតជាអរគុណអ្នកនាងខ្លាំងណាស់បាទនេះគេហៅថាជាឃ្លាសន្តានាបាទគឺអ្នកនិពន្ធបង្កើតឡើងដើម្បីធ្វើឲ្យរឿងមានភាពរស់រវើកបាទធ្វើឲ្យអ្នកអានបាទហាក់បីដូចជាមើលឃើញអំពីបាទ អត្តធិបតេយ្យបាទនៃការសន្តិនិកគ្នារៀបទួលទាំងពីរនោះໄດ້ផ្ទាល់នឹងផ្នែកបាទប្រសិនបើយើងពុំមាន clear សន្តិនិកទេយើងមានតាការរៀបរាប់របស់អ្នកនិពន្ធជិះធ្វើឲ្យរឿងរបស់យើងពុំមានសភាពភាពពុំមានការតែកទៀងទេមិនត្រឹមតែប៉ុណ្ណោះធ្វើឲ្យអ្នកអានមានការធុញទ្រាន់ទៀតបាទដូច្នេះ clear សន្តិនិកវាមានទួលនីតិយ៉ាងសំខាន់នៅក្នុងការពន្លិចឲ្យឃើញពីភាពរស់រវើករបស់សាច់រឿងហើយនឹងធ្វើឲ្យយើងមានចិត្តបាទ រំភើបសบายរីករាយកើតទុកទៅតាមធពសន្តានារបស់ខ្លួនអង្គនឹងផងដែរបាទឥឡូវនេះយើងបន្តត្រឹមប៉ុណ្ណេះចុះទៅលើផ្នែកបាទអឺសង្កបាទវិធីឬសន្តានាវិធីយើងបន្តទៅដល់ចំណុចមួយទៀតគឺបាទឯកវាទវិធីបាទបាទតਾឲ្យទៅជាឯកវាទវិធីបាទឯកវាទវិធីជាវិធីដែលអ្នកនិពន្ធបង្កើតបញ្ហារឿងឡើងដោយតម្រូវឲ្យខ្លួនអង្គនិយាយតែម្នាក់ឯង ឯកវត្តវិធីជាមធ្យោបាយដែលអ្នកនិពន្ធបង្កើតឡើងដើម្បីបញ្ហាញពីអារម្មណ៍របស់ទួអង្ੰបាទទាំងអារម្មណ៍ល្អក្តីទាំងអារម្មណ៍មិនល្អក្តីទៅលើរឿងរ៉ាវអ្វីមួយដែលទួអង្ੰបានជួបប្រទះមានអារម្មណ៍សប្បាយរីករាយរំភើបទុកសោកឈឺចាប់កំហឹងគ umn ុំគុំគួនសោកសៅជាដើមបាទអញ្ចឹងបងប្អូនៗក្មួយៗក៏ដូចជាបាទប្រិមត្តទាំងអស់បាទគឺ ធ្លាប់បានអានប្រឡោមលោកឬក៏ទេសនាខ្សែភិបជនហើយបាទគឺតែងតែចោលបាញ់ចោលនៅឯកបត្តិវិធីនៅក្នុងស្នាដៃគឺឲ្យតួអង្គនិយាយតែម្នាក់ឯងគឺដើម្បីបង្ហាញនៅអារម្មណ៍សុបាយរីករាយរបស់គាត់ឬក៏បង្ហាញពីអារម្មណ៍កើតទុក្ខបាទខឹង mua มองបាទឬអារម្មណ៍កុំគួនសោកស្ដឹក បាទគឺប្រើឯកវាទវិធីនេះហើយបាទទាំងនៅក្នុងប្រឡំលោកនៅក្នុងព្យាបជនបាទជាពិសេសព្យាបជនគឺយើងតែងតែឃើញតួឈើនិយាយតឯងបាទគឺគេប្រើវិធីឯកវាទវិធីអញ្ចឹងផលប្រយោជន៍អ្វីដែលគេប្រើឯកវាទវិធីនេះបាទគឺវាមានប្រយោជន៍បាទនៅក្នុងការបង្ហាញពីចិត្តគំនិតរបស់តួអង្គបាទតើគាត់ គិតបែបណាចំពោះរឿងនឹងមួយបាទអញ្ចឹងគាត់បង្ហាញពីអារម្មណ៍របស់គាត់ដោយគាត់ឈរនិយាយតែឯងទៅហើយអត់ឲ្យអ្នកណាដឹងទេបាទអញ្ចឹងគឺបង្ហាញពីអារម្មណ៍របស់តួអង្គនឹងទៅប្រាប់អ្នកអានឬក៏ទៅប្រាប់ទស្សនិកជនបាទអញ្ចឹងគាត់លាក់អារម្មណ៍របស់គាត់ជាមួយនឹងតួអង្គសែងទៀតគាត់អត់បង្ហាញពីអារម្មណ៍ពិតរបស់គាត់ទេក៏ប៉ុន្តែគាត់បង្ហាញអារម្មណ៍របស់គាត់បាទដោយការនិយាយតែឯងនឹងធ្វើឲ្យទស្សនិកជនដឹងពីអារម្មណ៍របស់គាត់បាទឧទាហរណ៍ថាដូចជាតួអង្គ បាទកូនប្រសាស្រីម្នាក់ត្រូវបានម្ដាយក្មៃធ្វើបាបបាទអញ្ចឹងគឺគាត់កូនស្រីកូនប្រសាហ្នឹងអត់ហ៊ានតមកម្ដាយក្មៃទេ បាទគាត់លះអារម្មណ៍ទុកក្នុងចិត្តគាត់អត់អត់ហ៊ានឆាយឆ្លងជាមួយម្តាយក្មេកទេប៉ុន្តែនៅពេលដែលម្តាយក្មេកទៅបាត់បើគាត់និយាយអារម្មណ៍ផ្ទាល់របស់គាត់គាត់ឈឺនិយាយតែឯងបាទអាការតឈឺនិយាយតែឯងឬគិតតែឯងនឹងហើយគេហៅថាជាឯកវាទវិធីអញ្ចឹងគឺជាវិធីសាស្ត្រមួយដែលអ្នកនិពន្ធបង្កើតឡើងនៅក្នុងប្រឡោមលោកក្តីនៅក្នុងអត្តបដ្ឋភាពនៅក្នុងភាពយន្តក្តីគឺដើម្បី បាទធ្វើការឆ្លោះបញ្ចាំងឲ្យអ្នកទេសនាគជនឬក៏អ្នកអានបានយល់ពីអារម្មណ៍ឬក៏ចរិតលក្ខណៈរបស់តួអង្គនឹងបាទថាតើគិតបែបណាចំពោះរឿងមួយនឹងបាទប្រសិនបើអត់ឲ្យគាត់និយាយក្នុងចិត្តតែឯងទេអត់ឲ្យគាត់អត់ឲ្យគាត់និយាយតែឯងទេអញ្ចឹងគឺយើងអត់អត់យល់បានពីអារម្មណ៍របស់គាត់ទេបាទអញ្ចឹងហើយនេះគឺជាវិធីបង្ហាញបាទទៅកាន់អ្នកអានទៅកាន់ទេសនាគជនបាទ ចម្ពោះអារម្មណ៍របស់ទួអង្ងយើងបាទនៅនៅក្នុងវិធីសាស្ត្រដោយការប្រើប្រាស់នៅឯកបាទវិធីនេះឲ្យបានជាវិធីសំខាន់មួយបាទនៅក្នុងការសរសេរគឺត្រូវមានជាពិសេសនៅក្នុងអត្ថបទភាពយន្តគឺគឺមានឯកបាទវិធីចរានបានបាទឥឡូវដើម្បីបញ្ជាក់បាទទៅលើឯកបាទវិធីនេះបាទលោកគ្រូសូមលើកយកឧទាហរណ៍ដ៏ស្រុងចេញពីអត្ថបទរឿងរិជនីភូមិក្រឹសបាទដែលលោកគ្រូរៀបសំរួលមកជាបន្លំលោកវិញបាន ក្រ onant ែករលើកឃើញចន្ទ្រាភ្លាមលោកជវាយស្រុកខេមរាហាក់បីដូចជាមានអារម្មណ៍អន្ទើតអន្ទងយ៉ាងចម្លែកខុសផ្លាយពីធម្មតាកាមេរ៉ាចោខ្សែភ្នែកសម្លឹងមើលចន្ទ្រាប្រមដោយវិចារតិចតិចលមំស្ដាប់ឮតែម្នាក់ឯងបានហេតុអ្វីបានជានាងម្នាក់នេះដូចជាមានអត្តពលចំពោះអារម្មណ៍របស់ខ្ញុំបែបនេះខ្ញុំដូចជាមានអារម្មណ៍ថាដូចជាធ្លាប់ស្គាល់នាងពីមុនមកតើនាងជាអ្នកណាហេតុអីបានជាធ្វើឲ្យខ្ញុំរំភើបរហូតដល់ឈរញញឹមម្នាក់ឯងបែបនេះបាន clear ដែលយើងលើកឡើងមកនេះហើយបាទគឺជាបាទ clear មួយបញ្ជាក់បានអំពីឯកវ័តនីតិគឺអ្នកនិពន្ធបានឲ្យតួកាមេរ៉ានឹងឈរនិយាយតែម្នាក់ឯងបាទបាទនេះគឺហៅថាឯកវ័តវិធីបាទហើយយើងត្រូវដាក់ក្នុង ஒப்பந்த សញ្ញាព្រោះជាភាសាដែលគាត់និយាយនៅក្នុងចិត្តឬក៏ភាសាដែលគាត់និយាយចេញមកលើនៅខាងក្រៅក៏អាចជាឯកវ័តវិធីដូចគ្នាពីព្រោះវាបានបង្ហាញឲ្យយើងមើលឃើញអំពីការនិយាយ ដោយពមមានអ្នកណានៅឆ្ល ாய் ឆ្លងជាមួយគឺនិយាយតែម្នាក់ឯងបានបាទអញ្ចឹងលោកគ្រូលើកឧទាហរណ៍ត្រឹមប៉ុណ្្នងចុះបានឥឡូវយើងចូលមកដល់ចំណុចបន្តទៅទៀតបានគឺអឺបដេវវិធីបានបាទតើអ្វីទៅជាបដេវវិធីបានបដេវវិធីជាវិធីដែលអ្នកនិពន្ធបង្កើតឡើងឲ្យមានបញ្ហាទំនាស់រវាងតួអង្គនិងតួអង្គនៅក្នុងរឿងហើយជាទំនាស់ដែលមានពិតនៅក្នុងសង្គមមានលក្ខណៈសមស្រប មាន head pair គ្រប់គ្រាន់ដែលអាចបង្កើតទៅជាបញ្ហាទំនាស់បានបាទទំនាស់ដែលអ្នកនិពន្ធតែងតែបង្កើតឡើងភាកចរានបាទជាទំនាស់គេមរតកទំនាស់វណ្ណៈទំនាស់ឋានៈទំនាស់ស្នេហាទំនាស់កាងារទំនាស់ជំនឿសាសនាទំនាស់ដីធ្លីលបាទអញ្ចឹងគឺបដិវិធីបដិបដិបានន័យថាផ្ទុយប្រឆាំងបាទអញ្ចឹងគឺជាវិធីដែលអ្នកនិពន្ធបង្កើតឡើងឲ្យមានការ ប្រឆាំងគ្នានៅក្នុងរឿងរវាងតួអង្គតួអង្គបង្កើតបានតែជាទํานោះបាទហើយទํานោះដែលអ្នកនិពន្ធបង្កើតឡើងគឺជាទํานោះដែលកើតមានជារឿយរឿយនៅក្នុងសង្គមទូទៅរឿងរបស់យើងមានទំងន់បាទវាមានភាពត្រឹមត្រូវទៅតាមតក្កវិជ្ជាច្បាស់ស្ដែងបាទហើយទํานោះទํานោះដែលយើងបង្កើតឡើងនោះទៀតសោតបាទត្រូវតែជាទํานោះដែលមានហេតុផលអាចទៅទួលយកបានជាវិងការបង្កើតទํานោះដែល មិនសមហេតុផលថានឹងកើតមានឡើងបានពីព្រោះធ្វើឲ្យរឿងរបស់យើងពុំតើមានការទៅទៅស្គាល់នឹងចាត់ទុកថាជាការបង្កើតនៅបញ្ហាទំនាស់ដែលមានលក្ខណៈអាចទៅទៅយកបាននោះទេបានដូច្នេះយើងត្រូវតែគិតឲ្យបានមែនតែនចំពោះការបង្កើតបញ្ហាទំនាស់នៅក្នុងរឿងថាតើយើងគួរបង្កើតបញ្ហាទំនាស់បែបណាដើម្បីឲ្យគេមើលទៅថាទំនាស់យើងបង្កើតបានវាមានភាពសមហេតុផលឲ្យគេហៅថាមានលូស៊ីក កវីជានោះឯងបាទគឺទីមទាឲ្យអ្នកនិពន្ធត្រូវការគិតនៅចំពោះបញ្ហាបង្កើតដំណោះនឹងបាទបាទយើងចេញអំពីបាទបដិវិធីយើងចូលមកដល់ចំណុចមួយទៀតគឺទិរុនវិធីបាទទិរុនវិធីជាវិធីដែលអ្នកនិពន្ធបង្កើតឲ្យតួអង្គត្រូវទទួលរងនូវទុក្ខទិរុនកម្មបាទដោយផ្លូវកាយក្តីផ្លូវចិត្តក្តីបាទដើម្បីទៀងយកនឹងការអាណិតអាសូរពីអ្នកអានក៏ដូចជាដើម្បីឲ្យអ្នកអានមានការឈឺចាប់ចំនួនតួអង្គ ឬក៏គណគណាញ់ក្នុងចិត្តបាទចង់អានបន្តទៅទៀតដើម្បីចង់ដឹងថាតាវាសនារបស់តួអង្គទីបញ្ចប់ទៅជាយ៉ាងណាបាទយើងឃើញថាតក្កតើនជាមួយនឹងទីរុនវិធីនេះនៅក្នុងអត្តបតអសសិលរបស់ខ្មែរយើងគឺមានច្រើនបាទมันថានៅក្នុងអសសិលបែបបុរាណអសសិលប្រជាប្រៃឬក៏អសសិលទំនើបនោះទេគឺតែងតែបង្កប់នៅទីរុនវិធីបាទអសសិលបុរាណរបស់យើងបានមានដូចជារឿងរាមកេរក៏មានទីរុនវិធីបាទរឿងប្រវេសិនដ បាទរឿងមរណៈមាតាបាទឲ្យអសត់សិលទំនើបវិញបាទមានដូចជារឿងភូមិដេរាឆានបាទរឿងបាទផ្កាស្រពូនបាទក៏បង្កប់នៅទិរុនវិធីនៅក្នុងនឹងដែរគឺជាការប្រាប្រាស់នៅការធ្វើទិរុនកម្មទាំងផ្លូវកាយផ្លូវចិត្តឲ្យយើងមើលទៅតួនឹងប្រៀបដូចជារឿងទុកទិរុនអំពីតួអង្គមួយផ្សេងទៀតបាទមិនថាតាមផ្លូវកាយឬក៏ផ្លូវចិត្ត បាទដូចជានាងសេតាក្នុងរឿងរាមកេរអញ្ចឹងក៏មានទរុនវិធិអំពីស្ដាច់ក្រងរៀបបែបបានយកនាងទៅខុំខាំងធ្វើបាបឲ្យប្រតប្រាសស្วามីបាទគឺមានការធ្វើឲ្យនាងប្រែនាងពិបាកទាំងផ្លូវកាយនិងផ្លូវចិត្តបាទអានេះគឺជាឧទាហរណ៍លើកឡើងទីពីទរុនវិធិយើងបង្កើតទរុនវិធិនេះដើម្បីធ្វើឲ្យរឿងរបស់យើងមានទំនុនឡើងធ្វើឲ្យយើងមើលឃើញអំពី ភាពលម្បាក់របស់ទួអង្គដែលភាពវេទនារបស់ទួអង្គដែលត្រូវទទួលរងនឹងការធ្វើបាបទួផ្លូវកាយក្តីផ្លូវចិត្តក្តីក៏ប៉ុន្តែនឹងចុងទីបញ្ចប់យើងឃើញថាទួអង្គទាំងនោះអាចរឺបំរះបានឬក៏អាចរួចផុតអំពីការធ្វើទ ිර នកម្មនឹងបានដោយសារសក្តានុពលគំរូណាមួយរបស់ពួកគាត់បាទដូច្នេះហើយតម្លៃរឿងរបស់យើងគឺវិលិចចេញទៅតាមនឹងបាទអញ្ចឹងគឺជានេះទួនីតិទ ිර នវិធីបាទ អលោកគ្រូបានលើកឡើងនៅក្នុងសំណេររុចហើយប្អូនអាចស្វែងយល់បន្ថែមទៀតបានហើយបើមានចំណុចណាមិនទាន់យល់អាចសួរបានបាទមុននឹងយើងទៅដល់ចំណុចបន្តបន្ទាប់នៅខាងមុខទៀតបានបាទយើងមិនដល់បន្តទៀតបាទតែកើតឡើងជាមួយនឹងハハវិធីបាទハハវិធីជាវិធីដែលអ្នកនិពន្ធបង្កើតនូវភាពកំផឹកកំផ្លែងនៅក្នុងដំណើររឿងបាទដើម្បីធ្វើឲ្យអ្នកអានអស់សំណើចបាទក្នុងនៃកាត់បន្ធួយភាពតានតឹងក្នុងអារម្មណ៍របស់អ្នកអាន ក្នុងស្នាដៃប្រឡោមលោកជាពិសេសប្រឡោមលោកខ្នាតវែងបាទអ្នកនិពន្ធគាត់បីត្រូវបញ្ចូលនៅវិធីខ្លះនៅក្នុងដំណើររឿងដើម្បីឲ្យអ្នកអានមានភាពទូលស្រាលនៅក្នុងអារម្មណ៍ដែលមានពេលសាច់សប្បាយខ្លះព្រោះប្រសិនបើយើងប្រឹងតែបង្កើតបញ្ហាទុកសោកការឈឺចាប់ទ ਿਰ នកម្មផ្លូវចិត្តខ្លាំងពេកនោះស្នាដៃរឿងយើងនឹងបាត់បង់នៅសោភ័ណភាពហើយភាពសោះកក្រោះនឹងបង្ហាញវត្តមានឡើងនៅក្នុងស្នាដៃរបស់អ្នកនិពន្ធឲ្យជះមិនផុតហើយចំណងនៃការអានពីសម្ដេចអ្នកអាននោះក៏ត្រូវថមថយដែរ បាទនេះក៏ជាសិលវិធីមួយសម្រាប់បងប្អូនគួយៗបាទដែលមានបំណងចង់ខ្លាយជាអ្នកនិពន្ធឲ្យត្រូវគិតទៅដល់ចំណុចទាំងអស់ខាងលើឲ្យមិនគួរបោះបង់ចោលនៅចំណុច៥វិធីនេះទេបាទពីព្រោះវាជាចំណែកតូចមួយបាទជាលបាយរបស់រឿងបាទធ្វើឲ្យរឿងរបស់យើងបន្ទាប់ពីគេអានទៅវាមានទុកសោកខ្លាំងពេកអញ្ចឹងយើងគួរតែបង្កើតមានឈុតឆាកខ្លះតួអង្គសែងទៅបង្កើតឲ្យមានការអស់សម្លាញ់ខ្លះរបស់អឺ អ្នកអានទៅទើបធ្វើឱ្យរឿងរបស់យើងនឹងវាបានកាន់តែមានរសជាតិបាទកាន់តែមានរសជាតិអញ្ចឹងចង់និយាយថាអ្នកអានមានពេលសម្រាប់បាទសាច់ស្របាយខ្លះដើម្បីក៏អោយក្នុងចិត្តរបស់យើងមានតែទុកសោកខ្លាំងពេកបាទនេះគឺជាវិធីសាស្ត្រមួយដូច្នេះហើយតាមរយៈការរៀបរပ်ខាងលើបាទយើងធ្វើការឆ្លោះបញ្ចាំងតាមរយៈ ធៀបយន្តវិញបាទក៏យើងមានឃើញដែរទូម្បីជារឿងនោះជាប្រភេទរឿងបែបមនុស្សចេតនាកំសាត់ក្តីយើងឃើញថាដូចខ្លះអ្នកនិពន្ធបានបញ្ចូលភាពកំភកកំឡែងខ្លះដើម្បីឲ្យអ្នកទស្សនានឹងគាត់អស់សំដែងដើម្បីកាត់បន្ថយនូវភាពតឹងតាញនៅក្នុងចិត្តរបស់គាត់ចំពោះរឿងនឹងដូច្នេះធៀបយន្តបាទមួយភាគច្បាប់ភាពយន្តដុំបាទจํานวน9ជាងបានមានសំដែងដោយក្រុម វាសម្ដែងសិល្បៈក៏សិល្បៈការណីយើងអាចមានទัวកម្លែងនៅក្នុងนั้นដែរគឺគេតែងតែបញ្ជិបនៅបាទទัวអង្គកម្លែងយើងមានដូចជានាយលោកនាយក្រឹមនៅក្នុងឈុតឆាកខ្លះប៉ុន្តែអត់មានតាក់ទងជាមួយនឹងរឿងទេរឿងខ្លះប៉ុន្តែគេបិទចូលឈុតឆាកនោះមកខ្លះគឺនៅក្នុងនៃដើម្បីផ្លាស់បដិយាកាស បាទសាច់រឿងនៅក្នុងរឿងកំអយតឹងតែងខ្លាំងពេកបាទអញ្ចឹងគឺយើងឃើញរឿងភាករឿងខ្មែរយើងចំនួន9ជើងបាទគឺតែងតែមានបញ្ចូលនៅឈុតឆាកកម្លែងបាទមានដូចជាអឺពូក្រមពូកុយអីជាដើមនឹងបាទគឺគេធ្វើអឺបាទហៅវិធីនៅក្នុងរឿងបាទដើម្បីឲ្យអ្នកអានមានអ្នកទស្សនាបានធូរស្រាលនៅក្នុងអារម្មណ៍នៅក្នុងបលំលោកក៏ដូចគ្នាគេត្រូវបង្កើតហៅវិធីនឹងខ្លះដើម្បីឲ្យអ្នកអានមានភាពធូរស្រាលបាទ បាទដូចនេះគឺលោកគ្រូបញ្ចប់ការបកស្រាយត្រឹមប៉ុណ្្នឹងសិនចោះបាទទៅលើវិធីមួយចំនួនដែលបងប្អូនបានគួរតែចេះចងចាំដើម្បីយកទៅបញ្ចូលនៅក្នុងវិធីសាស្ត្រនៃការទេសេរបស់បងប្អូននៅពេលដែលយើងចាប់ដើមดำเนินការទេសេបាទនៅមេរៀនខាងមុខទៀតយើងនឹងរៀនតកតងជាមួយនឹងវិធីសំខាន់សំខាន់បន្តទៅទៀតបាទហើយបន្ទាប់ពីនឹងទៅយើងនឹងចាប់ផ្ដើមធ្វើការ បាទតម្លើងសាច់រឿងបាទយើងកំណត់ប្រធានបတ်រឿងជាមួយលោកគ្រូបាទបង្កើតមូលបញ្ហារឿងបង្កើតអត្តម្កត់រឿងសង្ខេបរឿងថាឲ្យលោកគ្រូនឹងឲ្យសាច់រឿងគម្រូរមួយទៅដល់បងប្អូនបងៗគួយៗដើម្បីធ្វើការសិក្សាស្វ័យញល់បន្ទាប់មកយើងពន្លិចឲ្យឃើញថាតើរឿងរបស់លោកគ្រូនឹងកាលឯណាជាប្រធានរឿងបាទប្រធានរឿងចောင်းនិយាយពីអីមានមូលបញ្ហារឿងអីមានអត្តម្កត់អីតួអង្គយ៉ាងម៉េចបាទហើយបង្កប់នៅតម្លៃអប់រំអីខ្លះយើងនឹងបានសិក្សាស្វ័យញល់ មានរឿងរបស់លោកគ្រូជាគម្គ្រូបងប្អូនអាចធ្វើការបាទសិក្សាត្រាប់តាមនៅចំណុចខ្លះបាទដើម្បីបំពេញបន្ថែមទៅលើចំណេះដឹងដែលបងប្អូនបានមានរួចបកហើយស្រាប់នោះបានអញ្ចឹងលោកគ្រូបញ្ចប់ការបង្រៀនបណែនាំត្រឹមប៉ុណ្្នឹងចុះអាចយើងជួបគ្នានៅវីដេអូក្រោយទៀតបានអរគុណបាទជម្រាបលាបាទ